តាមចិត្តាអីគេអភិវិទ្យតនសៃលីអភិវិទ្យឡាសុតមួយមិនយ៉ាងអាចេះមកបណ្ដាលចេះធននេះមើលបណ្ដាកណាច់ឃើញលោកលោកសូតតកណាសូតតាមឡាសុតមួយមិនយ៉ាងអភិវិទ្យតនសៃលីសណៃចាងវត្តធិបច្ច័យយណោចត្តារធម្មាវត្តធនតិអាយុវណ្ណោសខាំងពលាំងយោសាធុសាធុអមជាបច្ច័យអ្នកមរៀងរៀងអើយណានឹងចាំចឹងណាស់រង្វាន់សុទ្ធធោណាហើយបូជាប្រធោណាចំនួន1ដុល្លារសុខសบายណាស់ទាំងអស់គ្នាអីលោកគ្រូនេះក៏បើចាប់រៀនកូនចៅចេះសុទ្ធធោរបស់ឡើយអត់តាមថាតាមមួយទី3ធោយាភីធោយាភីធោយាភីអ្នកនេះចេះសូត្រអ្នកមោប្រែទេអ្នកមោតាសាមុននឹងលាមកសូត្រអ្នកមោទាំងអស់គ្នាសម្មាសម្ពុទ្ធាសាគុណាសកលកាយកោអាចារ្យកោសម្មាសម្ពុទ្ធាសាអ្នកមោកាសកលកាយកោអរហតោសម្មាសម្ពុទ្ធាសាមោតាអរគុណច្រើនបងប្អូនច្រើនពលាទាំងអស់គ្នាជូនពរៀនឆាប់ចេះឆាប់ចាំចំណាំឆាប់បានលាមកលៀនលោកអរគុណទៅចេះនិយាយយ៉ាងម៉េចពរុកខ្ញុំព្រះករុណាសូមអ្នកមកជាការព្រះអរគុណទៅអើយល្អណាស់អូនសា
ធុណាសុខសบายកុំឲ្យឃើញអាបទៀតមួយគ្រូអឺសាធុនេះទៀតណានរៀនទៀតទៅស្ដីអើយយ៉ាដល់ថ្ងៃនេះណាទីម៉ានអីដល់ថ្ងៃទី2ហើយមករៀននៅវត្តបឹងត្រោះនេះរៀនចេញម៉ោងប្រហែលម៉ោង8កន្លះម៉ោង8កន្លះ